ប្រូសិតជ្រូកព្រៃបំពង់រស្មីមកអូននេះចាក់អើយកទៅពុបស្អីខ្លះប្រូនេះរកណាក់គ្រីយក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 មុតមុតចាក់មុតខ្លួនណាដូចមានអ្នកស្រែសោះគូគូយ៉ានូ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 ណៃតាលោកអឺមុតមុតមុតធ្លុបអត់អីធ្លុបអត់ធ្លុបរស្មីនេះធ្លុបអាស្អាស្នោអត់ហើយចាំមកនេះចាំមកនេះវិញហឺមកហើយនេះនេះអូស្នោដូចបាយផងហ៊ឹមកាន់បើតាគេដុតនឹងពងស្អីស្អីដុតអីថាប្រូងថាតាមគេទៅយ៉ាងដាក់ណា